សូមចិត្តពុកម៉ែបងប្អូនជួយ like ជួយ ឈប់ share ទៅ ម្នាក់ អា មួយ ជើងមិន ជួយ សង្គ share មមិន ម្នាក់មួយ ជើងទា ខាងស្រាម ជើង ដៃ ជ្រូកអី យើង នោះ បងប្អូន ម៉ែយើងក៏មានដែរថា សុខ បើ សុខ ទៅយកពីគេមកទៅអី ជួយ like ជួយ នេះ share ម្នាក់ មើល មួយ ឡាលុះនេះដល់នៅលើទឹកដីយើងសោះហើយទៅយករបស់គេមកទៅអីអារបស់យើងមានដល់ទឹកសិតក៏យើងអាចធ្វើបានមីអីហ្នឹងទៅយករបស់គេមកទៅអីអាត្មាឆ្ងល់ណា share ពីរ share អត់មានបេះដូងអត់មានខួតមានអីឈឺចាប់ខ្លះទេអត់ទេឈឺចាប់ទេនេះមួយព្រះអង្គជាឡាលុះនេះវាដាក់លើទឹកដីយើងតំបន់នេះតំបន់ហៅលើបខាងអូស្មៃហើយញាតិញោមមើលបឡាលុះល្មមចេះឈឺចាប់ហើយទៅយកអីអាទឹកសុទ្ធក៏យើងផលិតបានអាណែប៊ីក៏យើងធ្វើបានណ៎ទៅខាងនោះវត្តអូខាខ្មុំ ញាតិញោមមើលពិធីការមើលមើលលៀនឋានចោឃើញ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 តិចអត់អីអត់មានមានអីទៅទេ share ពីរ share បងប្អូនជួយសាច់ជួយ like ជួយ share ផង កន្លែងនេះគេហៅថាលើប ជួយ follow ផង អាត្មាបើជាបរិបទដែលភីការមកលើបលើបញាតិញោមទាំងអស់គ្នាតែបើថាញាតិញោមណែនាំចូលអត់មានលើបជាមួយទេញោមបន្លាលួសច្រើនណាស់ញោមគ្រប់ទីកន្លែងណាគ្រប់ទិសទីដែលជាប់ព្រំតថៃគឺវាយកសឹងតែគ្រប់ទីកន្លែងហើយតែញាតិញោមមិនចេះឈឺតែអាត្មាកងត្រូលនៅសម្ដេចនៅប្រសាសន៍របស់សម្ដេចតេជោថាអាណាក៏ដោយមីណាក៏ដោយឲ្យតែយកអឺរបស់ណារបស់សៀមចូលមកប្រទេសកម្ពុជារបស់យើង ណាលេងវាទៅឲ្យមកនេះយាមម្ដងមើលថាមានយ៉ាងណាដែរណាមានអារម្មណ៍យ៉ាងណាដែរអញ្ចឹងខ្ញុំពុទ្ធពុទ្ធអសទាំងអស់គ្នាចូលរួមទាំងអស់គ្នាដើម្បីសហការគ្នាដើម្បីជួយគ្នាលើកទឹកចិត្តដល់វរៈកងទ័ពរបស់យើងទៀតហើយយើងនៅតែជឿជាក់លើរាជរដ្ឋាភិបាលរបស់យើងយើងនៅតែជឿជាក់លើវរៈកងទ័ពរបស់យើងអញ្ចឹងខ្ញុំពុទ្ធបរិស័ទចែករំលែកទាំងអស់គ្នាចុច share ម្នាក់មួយ ចឹងណាណែខាងវាអត់បានមកយាមទេមានតែឆ្កែយាមឆ្កែសៀមពងយាម សូម ឆ្កែ ចិត្ត មែន ពុកម៉ែបង មនុ ប្អូន ស្សទេឆ្កែ ជួយ មែន like ជួយ share មែន ម្នាក់មួយបងប្អូនជួយ share ម្នាក់មួយអាខាងស្ដាំដៃយើងហ្នឹងឲ្យបង ចេញ ប្អូ មកតែឆ្កែ នយើងនៅក្រៅសុខក្នុង បើ សុខ ឆ្កែវាអត់ព្រោះ វីដេអូនេះបងប្អូនជួយ like ជួយ share ម្នាក់មួយ ទៅញាតិញោមជួយ share ទាំងអស់គ្នា share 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 តែមែនទេណាណាបានហើយ ក៏ញញោមអើយញោមចុចដំណើរទៀតដែរថ្ងៃនេះមកទាំងបៀងទៀតដែរញោមណាជំនួយត្រី100គីឡូក្បាលត្រីទក់ណាចូលឆ្ងោមទូឆ្ងោមអីត្រូវក្បាលត្រីតៃតាក់ហើយមានទឹកសុទ្ធជូនដល់អនតបយើងផងញញោមអញ្ចឹងអរគុណច្រើនញញោមដែលបានឧបត្ថម្ភតាមរយៈអង្គបៀង អាចម្រើនពរញាតិញោមពុទ្ធបរិស័ទអើយអាត្មាមិនមានលទ្ធភាពត្រេទេបានត្រឹមតែខ្នោជូនកងទ័ព កងទ័ពឈ្មោះឈុយក្លៀនតរេនតែអាត្មាភាពជាមួយនឹងព្រះអង្គចាស់គ្រូខាងកលិមានលទ្ធភាពទិញតរេនទេបើអាត្មាឆាន់ទីស្វាយនោះហើយនេះបានខ្នោញើកងទ័ពយើងមានកម្លាំងទាញលួណាមានលទ្ធភាពទេមែនអត់បានត្រឹមខ្នោទេហេតុញ៉ាំខ្នោទៅ